ដឹងដែរណែណែណែខ្ញុំកាន់ដបប្រសតមួយដើរឲ្យផ្លេឡាដឹងធុងសំរាមនៅណាខ្ញុំសួរខអភ័យណាខាប់ថាមសំរងយូរទីណៃណាครับណាធម្មខអភ័យណាខាប់ថាមសំរងយូរទីណៃណាครับអូលោកវាយលោកថាមសំរងធុងសំរាមហ្នឹងអើយើងវាមិនដឹងងាប់ហើយតើឲ្យចំខ្មែរតើចំខ្មែរឲ្យខ្មែរថាម៉េចទៅយូរទីណាឯងមើលនៅនោះអូលោកវាយលោកខ្ញុំខ្មាស់គេណាបើខ្ញុំជាបងឯងវិញខ្ញុំមិនបាច់ទេខ្មែរខ្ញុំលែងទៅជន់បណ្ដៃម៉ាខ្ញុំឲ្យគាត់2ដុល្លារតាបងបាត់មាត់ត្រឹមហ្នឹងអូអូយណែបើសិនតែខ្ញុំអត់ដឹងវិញខ្ញុំលងមួយថ្ងៃពេលនងបាត់ហើយខ្ញុំក៏ដល់វៀតណាមទៀតហ៎អញ្ចឹងតាមទៀតហ៎បើនិយាយសុំទោសឲ្យលោកប៉ះពាល់ដល់បងប្អូនប៉ិនជាតិណាក៏ដូចជាតិណាដែរយើងស្រឡាញ់គ្នាអញ្ចឹងទៅដល់វៀតណាមគេទៅដល់មានមិត្តភក្តិខ្ញុំគេធ្វើការនៅហ្នឹងចាចានៅរដ្ឋយោដែរប៉ិនមិនវិទ្យុខេមរាយើងទេវិទ្យុនៅវៀតណាមនោះទេចាមិនទៅបងគេឲ្យថាសុខាសុខាគេនិយាយជាអង់គ្លេសមិត្តភក្តិរៀនសកលវិទ្យាល័យភូមិមួយគ្នាខាងផ្នែកសារព័ត៌មានចាចាដល់ខអភ័យណាครับមិនមែនច្រឡំនិយាយថៃទៀតអេជូស្មីសុគី can you speak vietnamese អូបងឯងថាម៉េចសុគីអាចនិយាយភាសាថៃអត់ភាសាវៀតណាមអត់ទេខ្ញុំថាខ្ញុំស្មានអត់មានរឿងអីថា yes i can i speak very well អូ so very well ទៀតមែនទេបងឯងនិយាយមើលអាអួតខ្លួនដល់ពេលហើយមានណាចំវៀតណាមហ្នឹងគេពួកម៉ាខ្ញុំថាអូ i have a problem with my stomach គេថាគេមានបញ្ហាឈឺក្រពះឈឺពោះឥឡូវគេទៅកត់ទុកទឹកគេឲ្យខ្ញុំថាចប់បទចម្រៀងហ្នឹងនិយាយអីនិយាយទៅជួយអធិប្បាយជំនួសគេបន្តិចគេកម្មវិធីអធិប្បាយបទចម្រៀងហ៎ចាចាដល់ពេលហើយមានណាទៅខ្ញុំមិននិយាយលេងហៅវត្តជប់ទៅបាត់លេងទៅនាទីបងឯងហ្មងអើចប់ហ្នឹងឡើងកាន់មិចសើអីខ្លួនឯងចប់ចម្រៀងហ្វេតចម្រៀងចុះឡើងមកដល់ហើយឈឺសើឈប់ជុំសួរសិនចេះប៉ិតប្រកាសអត់ដែលនិយាយហ្នឹងមានចេះស្អីអត់ហ្នឹងអត់ចេះនិយាយរួចទេចេះនិយាយអូនិយាយថាម៉េចមើលមកនិយាយមើលដើមមក3ដើមមកលីដើមមក3ដើមមក3ដៃមកបាវហេអូខ្ញុំស្គាល់ភាសាវៀតណាមអើហ្នឹងគេនិយាយចឹងដើមមក3សៀនចេជីស៊ីចេជៀនអូស៊ីបកាយស៊ីបាយកកចៃលក់បិនចិនលក់បាយអូពូទឹកឡាក់ផឹកទឹកលូអូយអាហ្នឹងក៏ក្រិចណាស់ដល់ពេលហើយខ្ញុំដើរអូប៉ណ្ណេះបានខ្ញុំឡើងចម្រៀងខ្ញុំស្មានវាមកវិញវាអត់មកអត់មកទៀតហើយបងឯងនិយាយមកទៀតទៅអាសាក្រោយលេងមកស្តៀងក្បួនបៀទាំងអស់តើយ៉ាចេះមួយម៉ាត់គុតសិនចៅដីល្បីហូតតាត់ហាន់ឡាញិនសិនទីងណ້ອຍទៀងលេងហេទៀងលេងណាទៀតអីមើលគេអែមមួយសូគីគីងថាហូហូហាយកើអូលោកឯងលោកហាយកើដីយើងស្ដាប់បានចញើកើបកាយទឹកឡាមើយសាមហាយអូយដូចចឹងវៀតណាមខាងជើងថាជុំមកវៀតណាមខាងបូកទៅបាននិយាយស្ដាប់គ្នាដល់អូបងមកឯងនិយាយចឹងខ្ញុំនឹកឃើញហើយដល់វៀតណាមខាងបកជប់ដល់វៀតណាមខាងបូងគេថាអូវៀតណាមខាងជើងដូចឥឡូវនិយាយបបាក់ណាដូចនិយាយអីចឹងហ្នឹងស្ដាប់អត់បានហ្នឹងប៉ិតវៀតណាមកដាលនិយាយដល់ពេលមានអីនិយាយឲ្យញាប់ស្តៀងដែរលោកបងឯងនិយាយមកចាដើមមកបីក៏បានថាមើលដីល្បីហត់តាត់ថាន់ឡាញិនសិនទីងណ້ອຍទៀងលេងមួយគេអែមសូគីគីងថាន់ហូហូហាយកើដីឡាវត្តញឹកកើបកាយទឹកឡាមើយសាមហាយផែអោផ្សល់ករេញឹកអើយបងឯងបងល្មមល្មមទេដៃឲ្យខ្ញុំមួយអូកោដល់កោបងឯងចឹងមិនថាណែខ្ញុំប្រាប់បងឯងមួយម៉ាត់បងឯងនិយាយចឹងបោកបានតែខ្ញុំណត់ចេះទេអត់ចេះទេបងប្អូនគាត់ជឿទេពួកខ្ញុំទៅដែរមិនឆរីចង់និយាយគេនិយាយមកអូខេ please say what you want to say មិនបានចោះចិត្តថានិយាយមកស្អប់ហ៎និយាយអីលេងដល់ពេលបងឯងប៉ិនពេកចឹងខ្ញុំដូចបបាក់ក្នុងចិត្តដល់ហើយនេះខ្ញុំនឹកឃើញរឿងមួយទៀតរឿងពូមួយនោះគាត់នៅវត្តតែខ្ញុំលប់នៅវត្តឯនៅស្រុកខ្ញុំនោះឯណាចាពូនឹងលឺសូថាថ្ងៃណាក៏ថ្ងៃគាត់ស្វឹងដែរតែពេលកូនចៅលួងគាត់ថាធ្វើម៉េចឲ្យពូឯងបានទៅបួសអឺហឺ
ល់ពេលបានតបួសពូនោះក៏ព្រមទៅដឹងកូនចៅលួងមិនសហការគ្នាជាមួយប្រជាអធិការវត្តអញ្ចឹងអធិការនោះក៏លោកអូលោកល្អណាស់លោកកាចណាស់អត់បានទេចាចាវិន័យអីសាមណេរល្មមល្មមតែមិនស្រួលត្រូវថឹកផ្ដៅអូបាយចង់ផងឲ្យបងលោកកាចណាស់ប៉ុន្តែលោកយើងបកាលោកធ្ងន់ពជាធ្ងន់ពជាធ្ងន់លោកស្ដាប់មិនសូវច្បាស់លោកចាស់ហើយនោះណាចាប៉ុន្តែកាចអត់ដល់ព្រះផ្ដាតបានទេស្ដាប់ទៅឲ្យញោមនឹងមករៀនធម៌ណាចាអានឹងមករៀនធម៌មកសឡុតបងញោមអាត្មាដាស់តឿនឲ្យដាស់តឿនទៀតឲ្យរកធម៌អារកបុណ្យអានិសង្ឃនៅក្នុងខ្លួនព្រោះក្តីទីពឹងរបស់មនុស្សយើងមានតែធម៌អានឹងទេដែលវិច្ឆ័យទៅបរលោកចាចាញោមរៀនធម៌នេះនេះសភៅឲ្យយកមករៀនឲ្យចេះណាញោមណាប្រាប់ចឹងហ៎ប្រាប់អញ្ចឹងមិនទេបងប្រាប់មករៀនចឹងប៉ិនអាធុញក្នុងចិត្តធ្លាប់ដកមេហ៎ពងឲ្យមិនទាំងចឹងយៈថាបច្ចិយ៉ាងប្រវត្តមានណងធាតមតមេអីវេតាំងប៉ុណ្ណឹងចិត្តធុញណាចាពុទ្ធសាវដៃគុណដៃគុណចៅអធិការវត្តមកដល់ផ្ទះស្មានឯញោមឯរៀនធម៌អាត្មាទៅសូត្រមន្តឲ្យគេបន្តិចមកវិញតែមិនចេះមកមេនឹងយៈថានឹងរឿងយៈថាបច្ចិយ៉ាងនឹងឲ្យខ្លាចមកខ្លាចមិនទិញយៈថាបច្ចិយ៉ាងប្រវត្តមានណាភ្នែកចេះដៀងមើលលោកមុនទៅផុតរបងវត្តនៅធាតមតមេវេតាំងយៈទីទាំងចៃវរាំងចតុប្រផញ្ញកោលោកផុតបងវត្តបាត់បោះទៅនឹងចោលទាញមកក្បាលទៀតមកទាញផៅអីគេបងដឹងសភៅអីទាញមកដល់លាខ្វាច់មិនទុះអាឡៃក្លិនអូនសូនកៅពីស្អីខ្ញុំស្មាក់អាឡៃក្លិនស្រីធ្លាប់បីត្រកងអាឡៃអាងោកមើលកពៅអាឡៃក្លិនអូនប្រោលអឺនបោលវីណាចាភ្លេចនឹកឃើញបដាជគុណមុនមកវិញភ្លេចថងយាមភ្លេចថងយាមបោះកពៅណាចោលជន់មកវាក់អឺដល់មុខហើយដល់មុខហើយធ្វើម៉េចអាឡៃក្លិនអូនស្ងួនកែវពីស្អីក្លិនគុណមកដល់កាហែមអានទៅបដ ாய் អាឡៃក្លិនស្រីធ្លាប់បីត្រកងដូចជារូបអូនហើយនឹងរូបបងចុះភ័យពេកហ៎បងកើតធ្លាប់កងណែបណិតនឹងគ្នាមេត្តាមេត្តាបងផងបាននឹងល្អងបានទៅគេហើយសូមឆ្លើយឲ្យអស់សង្ស័យប្រណីដល់រូបបងផងណាអូនណាណែណែណែកងគ្រឹះអីក៏ដល់ឋានហ្នឹងហ៎បងលោកគ្នាភ័យដកសភៅអត់ទាន់បចោតការមុនមកមានសោតប្រឡាប់ទៅធေါ်ដើម្បីកុំឲ្យយូយូទៅយកអាឡៃក្លិនអូនទៅលេងទៅសើចចឹងទេតាហ្នឹងទេបានន័យថាយើងកាន់ពុទ្ធសាសនាអត់ស្មោះគាត់ណែគម្រូរគាត់មិនល្អមែនទេល្អញ